្ងៃនេះខ្ញុំបាទគូកសិករភ្ជួរស្រែជូនពុកម៉ែបងប្អូនទស្សនាវិញម្ដងបងប្អូនណាបាទហើយបងប្អូនកូនក្មួយក៏អាចរៀនបានដែរដោយគ្រាន់តែទាញជារង្វង់មូលបាទរង្វង់មូលតូចធំលេខកើតបងកើលេខកើតទាញភ្ជាប់គ្នាបន្តិចម្ដងបន្តិចម្ដងយើទៅធ្វើដូចខ្ញុំបង្ហាញអញ្ចឹងបងប្អូនណាបាទធ្វើដូចខ្ញុំបង្ហាញអញ្ចឹងរួចទាញភ្ជាប់គ្នាបន្តិចបន្តិចមកចាញ់ទៅជាសត្វគោបាត់ទៅហើយទាញលេខទាញកើតចាញ់ទៅជាជើងបាទហ្នឹងហើយតិចទៀតហ្នឹងចាញ់ទៅជាបាទអឺបរោះភ្ជួរស្រែបាទគោមួយនឹមនេះបងប្អូនបាទអមដោយទេសភាពមានសត្វហើសត្វអីតិចតួចចឹងទៅបងប្អូនបាទហើយបងប្អូនដើរមកលេងខាត់សៀមរាបកុំភ្លេចមកហាងខ្ញុំបាទបងប្អូននៅក្រៅសារៈមន្ទីរជាតិបងប្អូនបាទនៅក្រៅសារៈមន្ទីរជាតិអង្គរបងប្អូនបាទមានលក់នំបញ្ចុកទឹកប្រហុកបុកល្ហុងគ្រឿងញ៉ាំគ្រប់មុខបាយឆាមីឆាបាទមានទាំងអីគេបាទមានទាំងកាហ្វេយើទៅមានសត្វមុខបងប្អូនបាទកុំភ្លេចមកជួយគ្រប់តខ្ញុំបាទផងតម្លៃធូរទេបាយត្រីជៀនអីមកត្រឹមតែ 3,800 បងប្អូនបាទនេះឥឡូវដល់វគ្គគូភ្នំគូអីហើយបងប្អូនបាទបាទឃើញថារួចរាល់ហើយបងប្អូននេះបាទហើយទីតាំងខ្ញុំនឹងដាក់លីងនៅខាងលើណាបងប្អូនណាលើខាប់សិនណាបងប្អូនណាទីតាំងហាងខ្ញុំបាទបងប្អូនបាទហ្នឹងហើយវាមិនបានស្អាតអីទេបងប្អូនពួកឯងខ្ញុំគូនេះអឺឲ្យតែបងប្អូនកំសាន្តអារម្មណ៍ទេបាទអត់បានលំអិតចាប់ចង់ឲ្យស្អាតអីទេបាទអរគុណចាស់ពុកម៉ែបងប្អូនអរគុណចំពោះការ share ចែករំលែក